عن حذيفة رضي الله عنه قال: كان رسول الله صلى الله عليه وسلم إذا حزبه أمر صلى. رواه أبو داود. أبي حذيفة رضي الله عنه بن يتا نعم سأل الله صلى الله عليه وسلم بينا من رؤى وين مكان لعب جمبوه لوك رؤى نتوى لوك بيبا رؤى نتوى من فنها بشوم لا ترود أخسراي في لوك نتروك كان صلاة នៅក្នុងរឿងនេះគឺអាចបញ្ជាក់បានថាសាឡាតគឺជាការវិទៀតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាដូច្នេះនៅពេលនរណាមានបញ្ហាឬមានអ្វីមួយកើតឡើងចំពោះគេដែលត្រូវដោះស្រាយគឺគេអាចបំភ្លេចរឿងនោះតាមរយៈការវិទៀតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាដែលវាគឺជាសាឡាតនេះឯងទី2សាឡាតគឺជាដំណោះជាប់រវាងខ្ញុំហើយនឹងម្ចាស់នៅពេលដែលគេឈរនៅមុខម្ចាស់របស់គេដោយកាយវិការដែលមានទាំងសុយូតដែលមានទាំងរុគុនេះគឺបង្ហាញថាគេគឺជាអ្នកដែលរំពឹងទៅលើម្ចាស់តែមួយគត់ហើយរឿងដែលគេកំពុងតែជួបប្រទេសនេះគឺគ្មាននរណាអាចដោះស្រាយក្រៅតែពីម្ចាស់របស់គេបានឡើយហើយតាមរយៈការរំពឹងដែលគេបានសម្ដែងតាមរូបគុក៏ដូចជាសុយូតឬក៏ឌូអានៅក្នុងវានេះវាគឺជាការបង្ហាញមួយឬវាជាការសម្ដែងមួយដែលបញ្ជាក់បានថាគេជឿជាក់ទៅលើម្ចាស់យ៉ាងពិតប្រាកដដោយគ្មាននរណាឬម្ចាស់ណាផ្សេងក្រៅតែពីអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាដែលបានប្រើដូចមាននៅក្នុងអាយ៉ាតឲ្យសូមជំនួយទៅលើការងារផ្សេងផ្សេងទាំងការងារឌុនយ៉ាក៏ដូចជាការងារអាខិរ៉ាតតាមរយៈការសបរអត់ធ្មត់ឬតាមរយៈការសាឡាតដែលទ្រង់បានមានបន្ទូលនៅក្នុងអាយ៉ាតថាហ៊ូស្តាអ៊ីនូប៊ិសសបរីវ៉ាសាឡាតជួយអ្នកទាំងអស់គ្នាយកការសបរមកធ្វើជាជំនួយយកការសម្បះយ៉ាងឬក៏សាឡាតមកធ្វើជាជំនួយដើម្បីសម្រេចបាននូវរាល់ការងារដែលអ្នកទាំងអស់គ្នាកំពុងតែត្រូវការឬត្រូវជៀសវាងឬត្រូវសម្រេចឲ្យបានដូច្នេះនៅក្នុងហាឌីសនេះណាប៊ីយើងសល្លឡោះអាឌីគូសាឡាំជំរុញដល់អ៊ូម៉ាត់ធ្វើយ៉ាងណានៅពេលដែលជួបបញ្ហាឬក៏មានទុក្ខសោកគឺត្រូវងាកទៅរករំពឹងទៅលើម្ចាស់របស់ខ្លួនដើម្បីជាការឌូអាដើម្បីតាមរយៈការនឹកឃើញឬក៏ទីគៀតទៅចំពោះម្ចាស់នេះគឺគេអាចបំភ្លេចហើយនឹងតាមរយៈការឌូអានៅក្នុងការសាឡាតនេះគឺអាចឲ្យអល់ឡោះស៊ុបហានាវ៉តាឡាជួយដោះស្រាយនិងជួយសម្រួលការងារឲ្យគេបានសម្រេចដោយសារតែគេមកឈរនិងទទូចសុំពីម្ចាស់ដើម្បីធ្វើយ៉ាងណាឲ្យគេទទួលបាននៅរឿងដែលគេត្រូវការឬក៏ជៀសផុតអំពីអ្វីដែលគេមិនចង់ជួបនេះគឺជាសុនណានេះគឺជាការបង្រៀនរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូច្នេះក្នុងនាមយើងជាអ្នកអ៊ីស្លាមបងប្អូនពុទ្ធបរិស័ទជាទីគោរពរាប់អានគឺយើងធ្វើយ៉ាងណាត្រូវប្រើរបៀបនេះជារបៀបមួយសម្រាប់ការដោះស្រាយនូវរាល់បញ្ហាដែលយើងជួបប្រទះសុបហានកលឡោះមងហំឌីកាអាស្ហាឌូអលឡាអ៊ីឡាហ៍អ៊ីឡាអិនតាអស្តូហ្វីរូកាវ៉ាទូប៊ូអ៊ីឡៃវ៉ាសល្លឡោះអាឡាណាប៊ីណាមូហាំម៉ាត់وعلى آله وصحبه أجمعين